្រើនលើកច្រើនសាក៏បងតាមចិត្តត្រើនត្រៃអូនខំក៏បងស្របតាមមិនដែលចាប់កុំហងអូនឡើយខ្ញុំចិត្តដល់ធ្លាប់ហើយចង់បណ្ដាយតាមអារម្មណ៍អូនទង្វើល្អល្អភាសាល្អល្អដែលបងធ្វើពេលខ្លះចង់បាយសើឈឺក្បាលខ្លាំងពេកចង់ដកខ្លួនតែចិត្តនេះមិនអាចធ្វើទៅរួចព្រោះតែនៅស្រឡាញ់រូបអូនក៏មិនអាចដកខ្លួនទុកអូនចោលឡើយចារកគុំមិនមែនជាមិនមែនជា